ខ្ញុំស្រឡាញ់ប្រុសម្នាក់យើងសាយកប់នឹងគ្នាបាន3ឆ្នាំខ្ញុំមានអារម្មណ៍ថាទៅបីថប់គេប្រាប់ថាស្រឡាញ់ខ្ញុំប៉ុន្តែអ្វីដែលថប់ត្រូវការពិតប្រាកដនោះនោះជាមិនមែនរូបខ្ញុំទេចុះស្រីរូបស្អាតដែលរកលោកគ្រូនៅពេលនោះមិនមែនជាសងសារលោកគ្រូទេមិនមែនទេមិនមែនទេគេជំនឿរបស់លោកគ្រូទេថាដូចអាយហ្វូនខ្លះក៏បាននេះខ្ញុំញ៉ាំលេងតាន់ហើយមិនអីទេណាបងគេមិនញ៉ាំសាច់មនុស្សដូចជាខ្ញុំមិនបាច់ទៅដណ្ដើមប្តីអ្នកណាទេគ្រាន់តែនៅស្ងៀមស្ងៀមប្តីរបស់គេក៏រត់មករកខ្ញុំតែហើយអាសក់បងដេស៊ីដេស៊ីណៃហានេះវិញទេណាបងផុនទៅប្រាប់ពួកមិត្តគេថាបងអាយមិនសមនឹងបង្ខំសោះនាងមើលមកខ្ញុំបែបនេះគិតអ្វីមកលើខ្ញុំមែនទេបើខ្ញុំប្រាប់ថាខ្ញុំគិតតើអីមានគិតអីមកលើខ្ញុំទេវាគ្មានអីទេអាយមិនគិតច្រើនមែនទេខ្ញុំមិនគិតច្រើនទេផុនគេមានសង្ស័យហើយចាំដល់ពីហើយសំដីបងប្រាប់គេថា